ជំរាបសួរពុកម៉ែបងប្អូនបាទខត្រីទុយរឹងម្ដងបងប្អូនសូមឆ្ងាញ់ពេលហើយបាទអោះបាយអស់គ្នាបងប្អូនបាយថ្ងៃត្រង់បាទខត្រីជាមួយពេញប៉ោះម្ដងមើលបងប្អូនបាទថ្ងៃគីមក្រោះពេកបងប្អូនសូមប្រាំថាដាស់សាយតិចបងប្អូនបាទប៉ិនសូមនិយាយរឿងពាន់ការធ្វើការសមុទ្រកណើតតិចបងប្អូនអើយបងប្អូនវាដូចខ្ញុំអត់ដូចគ្នាទេមិនដឹងហ่ะកែម្ដងដល់បាក់ម៉េះបងប្អូនហើយ3ដងហើយមិនទាន់ត្រូវហឹងបងប្អូនមិនលើមិនបើកែកូនមិនក៏រឿងពិបាកដូចតែគ្នាទេបងប្អូនកូនយើងអីក៏ដោយតែខុសឈ្មោះឪពុកម្ដាយថ្ងៃខែអញ្ចឹងយើងមានសម្បត្តិកំណើតមានតសញ្ញាណប័ណ្ណធ្វើគ្រូសាហើយក៏គេឲ្យទៅគល់ជីមានបច្ចៈវិស្អីស្អីស្រុកភូមិណាទៀតអើយបងប្អូនហើយមុខស្មាញឯមិនស៊ូចុះឡើងអីយើងនៅពេញធ្វើការរោងចក្រហ្នឹងគាត់ឲ្យតកែគល់ជីនៅស្រុកហ្នឹងតកែស្រុកបងវាមិនស្រួលទេមិនដែរបើចាំទៅជាគល់ជីស្រុកយកមកធ្វើនៅពេញវិញទៅអីបាទប៉ុន្តែយើងខ្ជិលឡើងចុះយើងនៅពេញធ្វើការរោងចក្រអីចឹងធ្វើការម្ដងអីចឹងគេឲ្យចង់ធ្វើនៅនឹងវាចិត្តស្រួលចឹងតែនៅតែទៅស្រាតខេត្តដដែលបងប្អូនតែគាត់ដេញឲ្យយើងទៅជាក់គល់ជីគល់ដើមជីស្អីថាវែងឆ្ងាយបងប្អូននិយាយទៅបងប្អូនធ្លាប់ទៅធ្វើកែហ្នឹងមានអ្នកមួយទៅជាមួយខ្ញុំធ្លាប់ទៅកែប្រហែលថ្ងៃមុនទៅគាត់ថា6ដងនៅតែមិនត្រូវទៀតគាត់លែងធ្វើបណ្ដោយបាទពិបាកពេកពិបាកយកអានេះទៅទាថានោះខ្វះអានេះជាចេះថាខុសគឺអានោះអត់ត្រូវហើយគាត់មានអស់ហើយគាត់ថាចាំទៅជាក់អីណាវើយថាពុតកំណើតមានភើគ្រូសាមានតញ្ញាតបានគាត់មានកែកូនគាត់អត់ត្រូវតាមហ្នឹងគេអត់កែឲ្យជាក់កូនជីរបស់យើងរបស់កូនណាវើយឆ្ងាយទៀតបងប្អូនហើយអញ្ចឹងយើងសាំញ៉ាំដែរបាទអញ្ចឹងមានតែសំណុំពើទេបងប្អូនហើយខាងក្រសួងជួយសម្រួលឲ្យប្រជាពលរដ្ឋស្រួលជាងនេះតិចមកបាទមានតែសំណុំពើនឹងឯងការគ្រាមសូវដឹងអារឿងច្បាប់ទម្លាប់នឹងទៀតទឹកកែនេះខុសទៅគំជីទៅវិជ្ជាវិនេះពីនោះមកវារឿងស្មុគស្មាញដែរបងប្អូនហើយយើងមានបុតកំណត់អីកែគាត់ទៅចប់ហើយមែនទេបងប្អូន។